អ្នកខាងក្រោយលឺលឺធុងបាសអត់ហ្នឹងមានអារម្មណ៍ថាធុងបាសដូចចង់ស្ទើមកចេះបើកឲ្យខូចទៅបងបើកឲ្យខូចទៅបើកឲ្យលឺបើកឲ្យខូចទៅចាំ idol អ្នកសងអ្នកនៅក្រោយស្ទើមែនអត់ណ៎ឃើញទេយ៉ាត់គេរិះគន់ណាគេរិះគន់ក្រុមភ្លេងថាអត់លឺអញ្ចឹងខ្ញុំសូមគាត់ម្ដងទេខ្ញុំចង់ឲ្យគាត់បើកឲ្យលឺកុំលឺតែមេក្រូលឺភ្លេងមកលោកម្ចាស់អ្នកក្រោយគិតចឹងអត់ខ្ញុំឃើញអ្នកនៅក្រោយឈរធ្វើភ្នែកម៉ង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 អត់លឺភ្លេងយើងគឺជា supplier យើងត្រូវបើកភ្លេងឲ្យលឺលឺដើម្បីបង្ហាញសាច់ដុំថារបស់យើងថ្លៃនៅថ្ងៃចូលឆ្នាំមិនអញ្ចឹង idol ហើយ Ganzberg ខំជួលយើងឲ្យបង្ហាញស្នាដៃអញ្ចឹងយើងត្រូវតែបង្ហាញស្នាដៃបើកឲ្យឆេះបាសមើលអត់យល់អញ្ចឹងបានឆាប់ចូលគ្នា។